ពីវាធំទូចរបស់គាត់ This year video saw your about ផង activity how to create a neglect design the this man is a expert designer neglect or jewelry combining a gold gem and diamond small diamond មកពេចបាយហ្នឹងពេចគាត់បាយហ្នឹងអាស្មារនេះផងនេះគឺដៃនាមវាលិកលិកប្រាក់ស្លិកអជេវរីជេវរីany expert design នេះជាសកម្មភាពជាងចាប់គ្រឿងអលង្ការចាប់ខ្សែកម៉ូតជាមួយនឹងផ្លាទីនត្បូងហើយនឹងពេជ្រ is a red gem is aRed gem is a ruby gem and why my dad is a diamond and about and combining with gold he is a inserting and combining goldAnd insert diamond into gold, into a neglect. ជាសកម្មភាពជាងកំពុងបញ្ចូលត្បូងនៅក្នុងបតោងខ្សែកនេះជាមុខជាងActivity making or creating neglect
ស្កាត់ពីជាស្កាត់ពីដឹកជុំជោះខាងក្រោមមកលេស្អិតអញ្ចឹងអត់នេះកម្មភាពជាងកំពុងតែចាប់ក្បួងបញ្ចុះខ្សែកក្បួងកំហងខងក្បួងកឹមហើយពណ៌សនេះគឺពេជ្រតោងខ្សែកពេជ្រfall mode Hello បងខ្ញុំមកដល់ហើយបងគាត់ពងធ្វើ Hello បង Hello បងបាទបានគាត់ពងដល់ហើយតាគាត់ពងធ្វើបាទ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 ពងថតហ្នឹងឯងនឹងហើយនឹងហើយនឹងហើយនឹងបាយចឹងearring and ear no no na this one a necklace no Thank you.
សត្វត97 3ជាន់ទេបានលើឃើញនេះនេះពេជ្រតវ៉ៃតាតកាបានមើលឃើញអ៊ីនសេតទីងដៃមានអ៊ីនធូណេក្លិកអ៊ីសinserting combining by name into neglect into neglect Thank you.
thank you for watching my video. Don't forget subscribe my video. អរគុណច្រើនចំពោះអ្នកបានមើលទូវីដេអូនេះហើយកុំភ្លេចជួយ subscribe my channel របស់ខ្ញុំផងអរគុណច្រើនជួបគ្នានៅវីដេអូទៀតក្រោយទៀត ជួងនោះអលេងស្រួលត្រូវក៏ដែរអត់ចូលស្អាតចូលហ្នឹងអត់ចូលសាំងឯងបងហ្នឹងមកជួបគ្នានៅជួបគ្នាវីដេអូគ្លីបលើកក្រោយទៀតបាយបាយ